ៀងកំពុងហៅរៀងរាវខ្មែរមន់នាងពេតគូកតដើរជួយអ្នកស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខបានផុតពីទុកខ្មាំងគៀជីចូលបងបានឃើញស្រីឡើងពីកំពុងស្រអែមត្រឹសត្រង់ដាពេលសាយនស្រុកកំពុងលែងបបផារពន់ចិត្តបងមិនទាន់រំភើបស្នេហាស្គាល់កវីហ៊ានស្ដីចំមុខឲ្យបងពើតជុកបេះដូងរងថ្លាចំអន់សើចលេងបានតែវាចាខ្លាចក្រែងបុប្ផាមានម្ចាស់ទៅហើយកោះជ័យតួតទឹកពួតជុំវិញមកអ្នកភ្នំពេញកំព្រាខ្វះខ្នាតបើមិនបានដៃសំផាហុំកាយកែហឺកុំកន្តើយដាំងទៀនបងផស្គាល់កវីហ៊ានស្ដីចំមុខឲ្យបងពើតចុកបេះដូងរងថ្លាចំអន់សើចលេងបានតែវាចាខ្លាចក្រែងបុប្ផាមានម្ចាស់ទៅហើយអកោះជ័យតួតទឹកពួតជុំវិញមកអ្នកភ្នំពេញកំព្រាខ្វះខ្នាតបើមិនបានដៃសំផាហុំកាយកែហឺគុំកន្តើយដាំងទៀន